ធម្មបទគាថាពាលវៈទីឃាជាករតោរតេទីខាងសន្តសយោជនាងទីខោពាលានៈសង្សារោសត្វធម្មងអវិជ្ជានតាំងរាត្រីវែងចំពោះតែអ្នកភ្ញាក់រលឹកអ្នកដេកមិនលក់យប់វែងចំពោះតែអ្នកនឿយហត់សង្សារវត្តវែងចំពោះតែបុគ្គលពាលមិនដឹងច្បាស់នៅព្រះសទ្ធំចរញ្ញចេនាធិកាឆយៈសីយ៉ាងសតិសមត្តណោអេកចរិយ៉ាងតលហង្កយិរាណដ្ឋេពាលេសហយតាបុគ្គលកាលស្វាស្វែងរកលយានមិត្តបើមិនបានមិត្តដ៏ប្រសើរជាងខ្លួនឬមិត្តដែលស្មើនឹងខ្លួនទេគប្បីប្រព្រឹត្តនៅតែម្នាក់ឯងឲ្យខ្ជាប់ខ្ជួនវិញព្រោះថាសហយតាគុណមិនមានក្នុងបុគ្គលពាលឡើយបតតាមដ្ឋេធនមដ្ឋេអិតិពាលោវិហញ្ញតិអត្តាហេអត្តណោណដ្ឋេកុតោបតាកុតោធនាំងជនពាលតែងប្រួយលំបាកដោយសេចក្តីសំកល់ថាកូនទាំងឡាយរបស់អញមានទ្រព្យរបស់អញមានតាមដែលពិតសូម្បីខ្លួនរបស់ខ្លួនក៏មិនមានចំណងបើកូនទាំងឡាយនឹងរាប់ថាមានអំពីណាបានទ្រព្យនឹងរាប់ថាមានអំពីណាបានយោពាលោមញ្ញតីពាលយ៉ាងបណ្ឌិតោវាបេតេនសោពាលោចបណ្ឌិតមាននីសវេពាលោតិវចតិអ្នកណាជាមនុស្សពាលហើយដឹងនៅភាពនៃខ្លួនថាជាពាលអ្នកនោះនឹងទៅជាបណ្ឌិតបានខ្លះដោយហេតុដែលដឹងខ្លួនថាជាពាលនោះម្យ៉ាងទៀតអ្នកណាជាមនុស្សពាលមានសេចក្តីប្រកាន់ថាខ្លួនជាបណ្ឌិតអ្នកនោះឈ្មោះថាជាមនុស្សពាលដោយពិតយាវជីវំពេជេពាលោបណ្ឌិតាំងបយិរូបាសតិអ្នកសោធម្មាំងវិជានាតិតេពីសោបរសង្យថាមនុស្សពាលបើចូលទៅអង្គុយចិត្តអ្នកប្រាជ្ញសូម្បីអស់មួយជីវិតក៏ឥតមានដឹងរសធម៌អ្វីឲ្យច្បាស់លាស់ឡើយដូចវែកដែលមិនដឹងរសសម្លរមហតមពេជេវញ្ញូបណ្ឌិតាំងបយិរូបាសតិខបាំងធម្មាំងវិជានាតិជីវហាសោបរសង្យថាវញ្ញូជនបើចូលទៅអង្គុយចិត្តអ្នកប្រាជ្ញសូម្បីតែមួយរំពេចរមែងយល់រសធម៌ដោយឆាប់រហ័សដោយអណ្ដាតដែលដឹងនៅរសសម្លរចរន្តិពាលាតុមេធាអមតេនេវៈអតនាករោនតាបាបកាំងកម្មាំងយ៉ាងហោតេកដុកបផលាំងពួកជនពាលមិនមានប្រាជ្ញាមានខ្លួនដូចជាសត្រូវតែងធ្វើកម្មលាមកដែលជាអំពើមានផលក្តៅក្រហាយអ្នកតាំងកម្មាំងកតាំងសាធុយ៉ាងកតវាអនុតបតេយស្សអសុមុខោរោទាំងវិបាកាំងបដិសេវតេបុគ្គលធ្វើកម្មណាហើយរមែងក្តៅក្រហាយឬមានមុខប្រឡាក់ដោយទឹកភ្នែកស្រែកយំទទួលផលនៃកម្មណាកម្មដែលគេធ្វើហើយនោះឈ្មោះថាជាកម្មមិនល្អឡើយតញ្ចកម្មាំងកតាំងសាធុយ៉ាងកតវានានុតបតេយស្សបតីតោសុមនោវិបាកាំងបដិសេវតេបុគ្គលធ្វើកម្មណាហើយរមែងមិនក្តៅក្រហាយឬដល់នៅសេចក្តីពេញចិត្តមានចិត្តល្អ
ទទួលផលនៃកម្មណាកម្មដែលគេធ្វើហើយនោះឈ្មោះថាជាកម្មល្អ